ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាលោកឧត្តមសេនីយ៍សុថេតបញ្ជាឲ្យស្រង់ឈ្មោះនគរបាលដែលទៅយាមផ្ទះឬទៅការពារអុកញ៉ាបាទលោកឧត្តមសេនីយ៍ឯកសុថេតអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរៀងពេញបានដឹងតាមរយៈគេហទំព័រ Facebook នាព្រឹកថ្ងៃទី16កក្កដាឆ្នាំ2019ថាលោកបានបញ្ជាឲ្យស្រង់ឈ្មោះមន្ត្រីនគរបាលណាដែលទៅយាមផ្ទះឬទៅការពារអុកញ៉ាដើម្បីដឹងថាតើពួកគាត់មានការអនុញ្ញាតឬទេការចេញបញ្ជានេះធ្វើឡើងបន្ទាប់ពីការប្រជុំផ្សព្វផ្សាយស្ដីពីការណែនាំពីការគ្រប់គ្រងប្រើប្រាស់ក្របខ័ណ្ឌមន្ត្រីនគរបាលជាតិក្នុងការគ្រប់គ្រងប្រើប្រាស់អាវុធជាតិផ្ទុះនិងមធ្យោបាយក្នុងកិច្ចប្រជុំនេះលោកសតថេតបានលើកឡើងថាត្រូវយកចិត្តទុកដាក់ពង្រឹងឲ្យបានមើងម៉ាត់អំពីការគោរពវិន័យពេលម៉ោងការងាររដ្ឋបាលដែលបានកំណត់ដោយពេលព្រឹកចាប់ពីម៉ោង7ព្រឹកដល់ម៉ោង 11:30 នាទីហើយពេលល្ងាចពីម៉ោង14ដល់ម៉ោង 17:30 នាទីត្រូវស្នើសុំច្បាប់ឈប់សម្រាកជាលិលាអសរឲ្យបានត្រឹមត្រូវហាមដាច់ខាតការឆ្លៀតយកកម្លាំងអង្គភាពទៅបម្រើការងារនៅតាមក្រុមហ៊ុនរោងចក្រសហគ្រាសឯកជនឬជាលក្ខណៈបុគ្គលឯកជនដែលមិនអនុញ្ញាតពីថ្នាក់ដឹកនាំនិងហាមដាច់ខាតការយកមន្ត្រីនគរបាលជាតិទៅប្រចាំការការពារកន្លែងកំសាន្តជាពិសេសក្លឹបកំសាន្តខារ៉ាអូខេនិងកាស៊ីណូជាដើមបាទនេះគឺអាដាមសតថេតបានប្រឹងដល់មន្ត្រីនគរបាលបាទអញ្ចឹងក៏ដល់មកគេបានឃើញហើយមានមន្ត្រីនគរបាលមួយចំនួនបានទៅការពារកន្លែងក្រុមហ៊ុនការពារផ្ទះអុកញ៉ាការពារកន្លែងផ្សេងផ្សេងបាទហើយស៊ីប្រាក់ខែពីកន្លែងបាទស៊ីប្រាក់ខែរដ្ឋតែមិនបម្រើឲ្យរដ្ឋទេបាទទៅបម្រើឲ្យឯកជនទៅវិញបាទវាខុសនឹងគោលការណ៍អញ្ចឹងសូមអរគុណទៅដល់អាដាមសតថេតដែលយកចិត្តទុកដាក់លើបញ្ហានេះព្រោះថាកម្លាំងនគរបាលជាតិមិនត្រូវបានទៅការពារបកគលឯកជនឬតាមសហគ្រាសឯកជនក្រុមហ៊ុននានានោះទេបាទវាខុសនឹងគោលការណ៍បាទព្រោះថាទុកកម្លាំងទាំងអស់ការពារសវត្ថិភាពសាធារណៈជូនប្រជាពលរដ្ឋគឺជាការល្អប្រសើរបំផុតព្រោះថានគរបាលបច្ចុប្បន្នដូចជាមើលទៅខ្វះខាតដែរទេបាទជាពិសេសខាងចរាចរណ៍ស្ទះរាល់ថ្ងៃបាទអញ្ចឹងសូមបញ្ចេញកម្លាំងចរាចរណ៍ឲ្យបានច្រើនបាទដើម្បីសម្រួលក្នុងការធ្វើដំណើរជាពិសេសពេលម៉ោងចេញចូលរបស់មន្ត្រីរាជការនិងអ្នករកស៊ីបាទមានការកកស្ទះស្ទើរតែគ្រប់ផ្លូវទាំងអស់អញ្ចឹងហើយសំណូមពរសូមឲ្យលោកសតថេតបញ្ចេញកម្លាំងនគរបាលចរាចរណ៍ឲ្យបានច្រើននៅតាមដងផ្លូវដើម្បីសម្រួលនៃការកកស្ទះបាទហើយសូមសម្ដែងនូវអរគុណការយកចិត្តទុកដាក់រឿងនគរបាលទៅការពារអុកញ៉ាការពារក្រុមហ៊ុនឯកជននេះ